ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងតារាចម្រៀងប្រុសស៊ុងរីដែលជាអតីតសមាជិកក្រុមចម្រៀង Big Bang ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល 3 ឆ្នាំបន្ទាប់ពីទទួលដំណឹងនេះហើយគេសង្កេតឃើញថាអ្នកលេងបណ្ដាញសង្គមនៅកូរ៉េហាក់បង្ហាញការមិនពេញចិត្តទៅនឹងសេចក្តីសម្រេចរបស់តុលាការដោយអះអាងថាទោះមួយនេះគឺធូរស្រាលណាស់សម្រាប់ស៊ុងរីពលគឺមិនស័ក្តិសមទៅនឹងអ
ដែលបានចាប់ខ្លួនអ្នកបទល្មើសម្នាក់ដែលមានអាយុ 23 ឆ្នាំនិងពីនៃជាប្រាក់ $7 មិលានពីបទពេសាចានិងលេងល្បែងស៊ីសងខុសច្បាប់ បន្ទាប់ពីទទួលដំណឹងថាតារាចម្រៀងប្រុសល្បីឈ្មោះជីអតីតសមាជិកក្រុមចម្រៀងបិកបេងគឺសុងរីត្រូវបានតឡាការសម្រេចឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំគេសង្កេតឃើញថានៅលេងម្ដាយសង្គមនៅកូរ៉េបានបង្ហាញពីការមិនពេញចិត្តជាបន្តបន្ទាប់តាមរយៈសារនៅលើខមមិនដោយភាគច្រើនអះអាងថាទោះមួយនេះគឺធូរស្រាលណាស់ចំពោះសុងរីពលគឺមិនសមនឹងអ្វីដែលតារាវ័យ30ឆ្នាំរូបនេះបានប្រព្រឹត្តឡើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មានអល
ជ្រាបមកហើយថាកាលពីថ្ងៃទី12ខែសីហាឆ្នាំ2021កន្លងទៅនេះតឡាការយោធាកូរ៉េបានចេញសេចក្តីសម្រេចចុងក្រោយឲ្យតារាល្បីសឹងរីជាប់ពន្ធនាគាររយៈពេល3ឆ្នាំនិងពីនៃជាប្រាក់7មួយលានដុល្លារអាមេរិកជុំវិញបទល្មើសបេសកកម្មនិងលេងល្បែងស៊ីសងខុសច្បាប់ឆ្លើយតបទៅនឹងសេចក្តីសម្រេចនេះអ្នកលេងម្ដងសង្គមនៅកូរ៉េបានលើកឡើងថាខ្ញុំពិតជាភ្ញាក់ផ្អើលណាស់ដែលសឹងរីជាប់ទោសតែ3ឆ្នាំ ខណៈអ្នកខ្លះទៀតបាននិយាយថាការដាក់ទោសនេះគឺធូរស្រាលណាស់បើប្រៀបធៀបទៅនឹងអ្វីដែលសឹងរីបានប្រព្រឹត្តនិងមិនទាន់អស់ទេគឺមានអ្នកលេងម្ដងសង្គមខ្លះទៀតបានចោទជាសំណួរថាសឹងរីបានប្រព្រឹត្តទង្វើខុសច្បាប់ជាច្រើនហើយគេជាប់ពន្ធនាគារតែ3ឆ្នាំ នេះគ្រាន់តែជាការបញ្ចេញមតិខ្លះៗពីអ្នកលេងម្ដងសង្គមតែប៉ុណ្ណោះគួរជម្រាបផងដែរថាបើតាមប្រភពព័ត៌មានអតីតតារាចម្រៀងល្បីឈ្មោះរូបនេះធ្លាប់រងការចោទប្រកាន់រហូតដល់ទៅ9ករណីឯណោះដោយនៅក្នុងនោះរួមមានដូចជាករណីកັບកេងប្រាក់អំពើបេសកកម្មចាយចាយអវីដេអូខុសច្បាប់បំពានច្បាប់ប្រតិបត្តិការអាជីវកម្មនិងបទល្មើសផ្សេងទៀតយ៉ាងណាមិញនៅពេលនេះលោកត្រូវបានតុលាការសម្រេចជាផ្លូវការហើយដោយឲ្យជាប់ពន្ធនាគាររយៈពេល3